ខ្មែរយើង I Kim Yo like for example នៅវីដេអូរបស់លោកអ៊ំសកុនលោកអ៊ំ James Sok គាត់និយាយពីជួយសុខខ្មែរមែន he gives me but all of his video is mainly attacking លោក សំរងស៊ីខ្លាំងជាងគេបងអស់ almost every video គឺ attack សំរងស៊ីទាំងអស់ខ្ញុំ I try not to attack លោកអ៊ំសំរងស៊ី because ខ្ញុំចង់និយាយតែអ្វីដែលជាគោលដៅទោះបីជាខ្ញុំដឹងថាស្អីដែលគាត់ជ្រើសរើសហ្នឹងវាខុស some of it ផ្លូវខុសប៉ុន្តែគាត់ជាមនុស្សម្នាក់ដែលបងប្អូនខ្មែរមួយចំនួននៅគ្រប់គ្រងគាត់ខ្លាំងអញ្ចឹងយើងត្រូវតែធ្វើម៉េចឈប់ចោទគ្នា That's one of the one of my goal is to focus on the main idea ដូចand then អ្វីមួយទៀតដែលខ្ញុំចង់និយាយ is right now everyone's so happy about the EU sanction ដោយពេលអាមេរិកគេដាក់ sanction ដំបូងចេញចឹងសេដ្ឋកិច្ចដាក់ទោសសេដ្ឋកិច្ចនៅស្រុកខ្មែរពេលអាមេរិកដាក់ទោសសេដ្ឋកិច្ចនៅស្រុកខ្មែរឥឡូវហ្នឹង EU ក៏គេចេញដាក់ទោសសេដ្ឋកិច្ចស្តៀងគ្នា the act ដែល EU ចេញហ្នឹងគឺมันខុសគ្នាប្រហែលពីអាមេរិកទេប៉ុន្តែអ្វីដែលខ្ញុំចង់និយាយ is how effective is it that putting sanction មានន័យថាតើប្រើការបានដែរគេហៅដាក់ទោសសេដ្ឋកិច្ចនេះ sanction ហ្នឹងណាពីព្រោះបើបងប្អូនមើលទៅ Iraq អូខេ Saddam Hussein យកតាមពួកគេ the scholar ដែលគេពិភាក្សាគេថា economic sanction គឺអត់សូវប្រើបានការទេ because ចង់បញ្ចប់គេហៅមនុស្សផ្ដាច់ការ right បងប្អូនយល់ហើយថាមនុស្សផ្ដាច់ការដោយហ៊ុនសែនបើយើងចរុញគេហៅចរុញសัตว์កដោហ្នឹងទៅដល់គៀនអញ្ចឹងរហូតដល់គេដល់គ្នាអត់មានផ្លូវរត់ណាចង់បញ្ចប់អាសត្វកដោហ្នឹងទោះបីងាប់ឬមួយស្លាប់វានឹងត្រឡប់មកវាយវានឹងហក់មកវាយយើងវិញហើយប៉ុន្តែយើងអត់យល់ថាពេលវាហក់មកវាយយើងវិញហ្នឹងអ្នកដែលមានរបួសគឺមិនមែនអាកដោហ្នឹងគឺអ្នកដែលកូនចៅនិយាយរួមគឺអាខ្លាដែលគេគិតថាខ្លួនឯងជាខ្លាំងហ្នឹងពេលហក់មកវាយវិញហ្នឹងរបួសទាំងសងខាងវាមិនមែនរបួសតែម្នាក់ឯងគឺរបួសទាំងសងខាង so for example right the economic sanction ដែលអាមេរិកដាក់ទោសហើយនឹង EU ដាក់ទោសតើអស់លោកដឹងថាពេលចង់បញ្ចប់ហ៊ុនសែនគេហៅហ៊ុនសែនជាមនុស្ស dictator ផ្ដាច់ការចង់បញ្ចប់គាត់រត់ទៅណាគេដំបូងគាត់អត់ទាន់រត់ទៅចិន 100% ទេប៉ុន្តែឥឡូវគាត់ត្រូវការខ្នងដែលជួយគាត់សូខ្នងដែលអាចជួយគាត់បានគឺមានតែយួនហើយនឹងចិនមួយគាត់បើបារាំងហើយនឹងEU បារាំងហើយនឹងអាមេរិកហ្នឹងគេដាក់ sanction ហើយអញ្ចឹងអ្នកដែលហ៊ុនសែនរត់ទៅដែលយកអាចបង្រឹមគេហៅ power របស់គាត់គឺមានតែចិនហើយនឹងយួនSo do you think economic sanction works? Do you think how economic sanction ប្រើការបានឬមិនអត់ So let's go ahead and read this article ខ្ញុំចង់អាន article នេះដែលគេនិយាយពី economic sanction ដែលគេចង់ប្រឹង foreign policy នៅប្រទេសផ្សេងៗហ្នឹងណា This article is by Policy Council and this is written by Oscarson, PhD students, International Studies by Old Dominican University. Mrs. Carson, got a PhD student, got to say about the economic sanction. And you'll find out because we got mean that, but they say that mean economic sanction, like that to say the get do to come okay? In the post-war, multilateral economic sanction, so-called war without bullets, okay, have become a popular policy tools. Policy, okay, the United Nations has resorted to sanctions 6 times more often during the 1990s, more than in the prior 45 years. UN economic sanction តាំងពីឆ្នាំ1990នៅប្រទេសផ្សេងៗនៅក្នុងរយៈ45ឆ្នាំអញ្ចឹង economic sanction ហ្នឹងចាប់ផ្ដើមជាគេហៅអាវុធមួយ
ដែលពួកអន្តរជាតិគេប្រើគេឈប់ប្រើក្របកភ្លើងគេប្រើ economic sanction okay គឺដាក់ទោសសេដ្ឋកិច្ចហើយនឹងដាក់ទោសពួកអ្នកធំទាំងអស់នៅស្រុកខ្មែរហ្នឹងដូចគ្នានឹងនៅប្រទេសអស់នេះអូខេតើដាក់ទោសសេដ្ឋកិច្ចហើយនឹងដាក់ទោសពួកធំហ្នឹងមានប្រសិទ្ធភាពឬមួយអត់ Let's continue The fundamental reason for the popularity of sanctions in the gap between words and military actions, as Sir Jamar Grainstock, I don't know how to read Khmer, sorry, Britain former ambassadors to the United Nations amply said, in a modern legitimacy-oriented world, military actions is increasingly unpopular in many ways ineffective. See, ineffective គឺអត់បានការ and words don't work with hard regimes ហើយពាក្យសម្ដីគឺអត់ប្រើដូច for example economic sanction ហើយនឹងនិយាយចរចាគឺអត់មានប្រសិទ្ធភាពទេជាមួយប្រទេសដែលផ្ដាច់ការin a modern okay and then it says so sometime in between in between is these is necessary what else is there តើមានអ្វីទៀតដែលយើងអាចធ្វើបានក្រៅពី economic sanction okay sanctions also satisfied a new to do something the international community cannot undertake an unlimited number of military endorser simultaneously so នៅក្នុង paragraph ចាប់ផ្ដើមដំបូងហ្នឹងអ្វីដែលខ្ញុំចង់និយាយតាំងពីដើមទីមកគឺអំណាចដែលអាចបដូរលលំ so temporary own but it's អំណាចដែលអាចបដូររលំហ៊ុនសែនបានគឺមានតែអំណាចរបស់ប្រជាជន that's political economic sanction is something that will push an extreme dictator to the point where he's going to retaliate មានន័យថាជំរុញអាអ្នកដែលនេះហ្នឹងដោយហ៊ុនសែនហ្នឹងរហូតដល់គាត់នឹងវាយបកមកវិញដែលចង់បញ្ចប់វាយបកហ្នឹងគឺធ្វើបាបប្រជាជនយើងប៉ុន្តែអានេះជាប្រដាប់អាវុធមួយដែលសម្រាប់គម្រាមពួកផ្ដាច់ការដោយហ៊ុនសែនប៉ុន្តែតើប្រដាប់អាវុធហ្នឹងប្រើការបានឬមួយអត់ so based on what ដោយ Dr. កឹមលីគាត់យល់ន័យខ្លាំងណាស់បាទគាត់ខំដើរទៅប្រទេសដើរទៅខេត្តនីមួយស្រុកនីមួយទៅជួបប្រជាជនគាត់យល់ន័យច្បាស់ថាអំណាចដែលអាចផ្ដួលរលំហ៊ុនសែនបានគឺមានតែប្រជាជនដែលនៅក្នុងស្រុកដែលអាចងើបប្រឆាំងអំណាចផ្ដាច់ការរបស់ហ៊ុនសែនទោះបីជាអន្តរជាតិដាក់ political sanction economic sanction ដូចនៅ Iraq ឃើញចង់បញ្ចប់តែយ៉ាងម៉េច the political sanction ជំរុញSaddam Hussein ហ្នឹងរឹតតែខ្លាំងឡើងថែមទៀតរហូតដល់អាមេរិកគេអត់មានជំរើសមានតែតលាក់ខ្វាបែកនៅលើកន្លែង military របស់គេហ្នឹង that's the first step that they would do okay because ហ៊ុនសែនបើSaddam Hussein ណាថយក្រោយតែមួយចំហៀនអូខេអាហ្នឹងគេមិនបាច់ចាំទៅបញ្ចេញ drone ទៅកំទេចកន្លែងគាត់ទេប៉ុន្តែគាត់មិនព្រមថយគាត់នៅតែវាយបកថែមទៀតដែលគេដាក់ political sanction ឲ្យហើយហ្នឹងក៏នៅតែគាត់វាយបកមកថែមទៀត so អានេះហើយដែលគោលការណ៍ដែលខ្ញុំចង់បញ្យល់បងប្អូនឲ្យច្បាស់កុំរំពឹងនៅលើប្រទេសគេខ្លាំងពេកប្រទេស EU ប្រទេសអាមេរិកអូខេហើយនឹងប្រទេសចិនប្រទេស Russia ស្អីដែលគេមើលឃើញគឺគេមើលឃើញតែ what is their best interest អ្វីដែលប្រយោជន៍នៅលើប្រទេសគេប្រទេសស្រុកខ្មែរយើងអត់មានប្រយោជន៍ទេអ្វីដែលគេអាចធ្វើបានគឺមានតែដាក់ទោសសេដ្ឋកិច្ចតែប៉ុណ្្នឹងឯងប៉ុន្តែអ្វីដែលគេដាក់ទោសសេដ្ឋកិច្ចហើយពួកហ៊ុនសែនតើពួកនឹងនៅធ្វើតាមអាដាក់ទោសសេដ្ឋកិច្ចនឹងឬមួយអត់តើបងប្អូនឃើញទេអាមេរិកដាក់ទោសសេដ្ឋកិច្ចឥឡូវនឹងដាក់ទោសពួកអាមេតបរបស់ហ៊ុនសែននឹងដកទ្រព្យសម្បត្តិហូតទ្រព្យសម្បត្តិរបស់ពួកនឹងប៉ុន្តែចង់បញ្ចប់នៅពួកនឹងយ៉ាងម៉េចបងប្អូនឃើញទេនៅតែក្តាំងនិយាយថាបើអាមេរិកហ៊ានវាយគេនឹងវាយតបឈរមកវិញចេះចុះតើបងប្អូនឃើញតើពួកនឹងមានខួរក្បាលពិចារណាគិតមើលដែរ Yeah, exactly. What they don't understand is that political sanction, the economic sanction, it's only one of the tools, but it's not an effective tool that will help Cambodia. They need to understand that the power is the people.
And if they don't understand that the power is the people, and no one can help our country but us, we the people. ដូច Dalai Lama, I forgot his name គាត់និយាយចឹងគេថាចេះបើពួក refugee ដែលរត់មកស្រុកក្រៅហ្នឹងតែថាចង់ជួយប្រទេសខ្លួនឯងវិញហ្នឹងហើយដើម្បីបានមិនរត់ទៅប្រទេសខ្លួនឯងវិញទៅពង្រឹងនយោបាយហើយនឹងអ្នករដ្ឋាភិបាលនៅប្រទេសខ្លួនឯងពីព្រោះនៅក្នុងក្រៅស្រុកគេយើងមានបានធ្វើអីកើតពីព្រោះគេហៅអំណាចគឺនៅក្នុងស្រុក That's why ហ៊ុនសែនឲ្យតែណាគេចោះទៅស្រុកឬមកប្រមូលអីបន្តិចហ្នឹងគឺគាត់វាយសម្លាប់ហើយគាត់មិនឲ្យទុកទេព្រោះគាត់ដឹងថាអំណាចគឺនៅក្នុងស្រុកទោះបីជា you see already បងប្អូនឃើញហើយឥឡូវ EU គេដាក់សេដ្ឋកិច្ចដូចគ្នានឹងដាក់ទោសសេដ្ឋកិច្ចដូចគ្នានឹងអាមេរិកប៉ុន្តែអាមេរិកអ្នកចេញមុនបាត់ទៅហើយអាមេរិកជាមេit's the core country មេអំណាចអូខេតែហេតុអ្វីហ៊ុនសែននៅតែអត់ខ្លាចទៀតគេដាក់ទោសសេដ្ឋកិច្ចក្រុមរបស់ហ៊ុនសែននឹងហើយតែហេតុអីបានក្រុមគាត់នៅតែអត់ខ្លាចនៅតែលងថាបើអាមេរិកនៅតែខ្លាំងទៀតគេនឹងវាយតបមកវិញតែបើអស់លោកឃើញទេ that's one of the reason why this article is saying economic sanction is not going to work. I want you to understand អ្វីដែលខ្ញុំធ្វើខ្ញុំមិនចង់វាយបំបាក់បងប្អូនយើងទេដោយលោកសំរងស៊ីគាត់ចេញទៅគាត់ជួយឃោសនា that's good ប៉ុន្តែខ្ញុំឃើញ it's time for us to stop accusing, stop labeling, stop saying he and she this and that វីដេអូមួយដែលខ្ញុំមើលទាំងអស់អូខេ it's starting to we are now និយាយរួមគឺថាយើងចង់ជួយប្រទេសយើងអ្នកដែលគេហៅឈរមុខទាំងអស់ហ្នឹងចង់ជួយប្រទេសយើងតែចង់បញ្ចប់យើងដោយអ៊ំមួយនោះគាត់និយាយត្រូវហើយយើងជួយគណៈបកហ៊ុនសែនដែលយើងមិនដឹងខ្លួនពីព្រោះយើងឡើងតែវាយគ្នាយើងឡើងតែឆ្លោះគ្នាយើងឡើងតែចង្អុលគ្នាទៅវិញទៅមកអញ្ចឹងយើងឈប់ប្រើឈ្មោះអ្នកនេះចោទអ្នកនេះថាអ្នកនោះយើងធ្វើមិនពង្រឹងស្មារតីប្រជាជនយើងវិញ so stop labeling, stop accusing អ្វីដែលម្នាក់គេចង់ធ្វើគឺគេចង់ជួយប្រទេសយើងប៉ុន្តែជួយប្រទេសយើងតែជួយយ៉ាងម៉េចជួយបញ្យល់ខាងច្បាប់ឲ្យខ្លាំងរត់តែខ្លាំងឡើងថែមទៀតជួយបញ្យល់របៀប tactic ជួយបញ្យល់ថាយើងត្រូវសាមគ្គីគ្នាយ៉ាងម៉េចនេះហើយដែលភាពដែលយើងត្រូវធ្វើជាមួយគ្នាមិនមែនឡើងតែ this and that and this oh it's just too much I can't take it anymore the Cambodian politics នយោបាយខ្មែរយើងគឺ it's like it's crippling yes you're absolutely right it's crippling our own nations our own people and today ដូចថ្ងៃនេះខ្ញុំបានទៅ volunteer every Saturday ខ្ញុំទៅ volunteer ជាមួយ with the GOP leadership okay ពួកខ្ញុំបាននិយាយគ្នាជាមួយពួកហើយអ្នកដែលនៅហ្នឹងគឺខ្ញុំមានតែខ្ញុំមួយគត់ដែលជាអាស៊ីនៅ volunteer ហ្នឹងអូខេក្រៅពីហ្នឹងគឺសិតតែអាកាំងសទាំងអស់ពួកហ្នឹងគេយល់ច្បាស់មែនតើគេថាចេះគ្មានអ្នកណាគេអាចជួយប្រទេសអ្នកឯងបានទេក្រៅពីជនជាតិក្រៅពីប្រជាជនអ្នកឯងបើប្រជាជនអ្នកឯងមិនព្រមងើបឈរប្រឆាំងអារដ្ឋាភិបាលហ្នឹងទេគឺគ្មានអ្នកណាគេជួយបានទេចង់ប្រទេសផ្សេងចង់លូកដៃជួយកដៅក៏គេមាន boundary របស់គេដែរគេមាន boundary ហ្នឹងគឺមានថាគេមានខ្សែដែលគេមិនអាចឆ្លងទៅជួយប្រទេសយើង so អ្វីដែលគេអាចជួយបានគឺមានដាក់ទោសសេដ្ឋកិច្ចប៉ុន្តែទោសសេដ្ឋកិច្ចហ្នឹងតើ work ឬមួយអត់ទោសសេដ្ឋកិច្ចហ្នឹងគឺអត់មានប្រសិទ្ធភាពប្រមាណទេ US is the first to put the political sanction នៅស្រុកខ្មែរឯងចាំឲ្យច្បាស់ឥឡូវ EU គេដាក់ទោសសេដ្ឋកិច្ចដែរប៉ុន្តែក្រុមហ៊ុនសែននៅតែក្តាំងឯងឃើញទេនៅតែថាបើអាមេរិកនៅតែខ្លាំងទៀតគេនឹងវាយតបមកវិញ This is what I'm trying to tell you teach you so it says but do sanction work គេសួរថាតើ sanction work ឬមួយអត់ okay The scholarships on this tool of statecraft is generally skeptical, portraying the use of economic sanction as ineffective or even counterproductive. Is ineffective. Despite their frequent use and increasing popularity, scholars concur that the title of the little agreement exists on even the most basic questions surrounding the use of these tools. So these shortcomings were stressed by the American scholar Daniel Derenzer in
2011 article tracing the evolution of sanction debate ឃើញគេនិយាយនៅក្នុង article ដែលគេនិយាយថា the evolution of sanction គឺមានន័យថាចាប់ផ្ដើមតាំងពីឆ្នាំ 1990 ប្រទេស UN ហើយនឹង United Nation ហើយនឹង EU ឥឡូវគឺជា tool មួយដែលគេប្រើរបៀបកម្ចាត់ប្រទេសដែលផ្ដាច់អំណាចហ្នឹងគឺគេប្រើ an economic sanction ហ្នឹងប៉ុន្តែតាមស្រាវជ្រាវដែលគេស្រាវជ្រាវតាំងពីជំនាន់ដែលគេចាប់ផ្ដើមដាក់ economic sanction ហ្នឹងព្រោះគេឈប់ប្រើរបៀបដែលបាញ់គ្នាស្លាប់គ្នាគេប្រើ economic sanction ហ្នឹងវិញ economic sanction ហ្នឹងគឺអត់មានប្រសិទ្ធភាពទេ it's not it makes the អ្នកផ្ដាច់ការហ្នឹងពាក្យថាផ្ដាច់ការបងប្អូនត្រូវយល់ឲ្យច្បាស់ពាក្យថាផ្ដាច់ការ they don't care about what economic sanction is they don't care about other country បើប្រទេសអាមេរិកហើយនិងប្រទេស EU ដាក់ទោសសេដ្ឋកិច្ចវារត់ទៅប្រទេសវារត់ទៅចិនវារត់ទៅយួនសម្រាប់ជួយវារត់ទៅប្រទេសផ្សេងៗដែលនៅគ្រប់គ្រងវាតើអស់លោកដឹងថាមានប្រទេសប្រមាណនៅ in this world ប្រទេសមានទាំងអស់155ប្រទេស and those country បើអាមេរិកហើយនិង EU មិនព្រមជួយទេវានៅមានប្រទេសផ្សេងៗទៀតដែលសុខចិត្តជួយវា especially Russia and China it's not going to work with Hun Sen at all because Hun Sen is too stubborn គាត់មិនខ្វល់ពីថាប្រជាជនស្លាប់ឬមួយរស់ទេ so ហើយអ្នកផ្ដាច់ការអញ្ចឹងប្រជាជនចុងក្រឬមួយងាប់យ៉ាងណានៅក្នុងស្រុកវាក៏វាមិនខ្វល់ដែរអាហ៊ុនសែនហ្នឹងវាខ្វល់តែពោះវាកប៉ាល់វា so you have to understand okay and then continuing he argued that the sanction literature needs to pay greater attention to the inner working នឹងគឺធ្វើការនៅក្នុង okay and political economy of the authoritarian countries that have increasingly validated Western-based assumption about how a rational actor should respond to sanction so អញ្ចឹងដែលខ្ញុំចង់និយាយបង្រឹងទាំងអស់ហ្នឹងគឺខ្ញុំអត់មានដូចខ្ញុំនិយាយចឹងខ្ញុំអត់មានគណៈបកទេអ្វីដែលខ្ញុំចង់បង្រឹងបងប្អូនឲ្យយល់គឺច្បាប់អន្តរជាតិ understand the perspective of international UN okay understand គោលការណ៍របស់ UN ក៏បើអញ្ចឹងមិនមែនយើងចែកច្បាប់នៅ UN វាចែងច្បាប់តាំងនៅឆ្នាំ1991ហ្នឹង93 the Peace Corps ផ្លេចបាត់ហើយអូក្តៅDamn, it's so hot. Peace Corps ហ្នឹងឃើញ UN វាចេញហ៎ច្បាប់មិនសិនទៅចាក្តៅអត់នេះទៀតណាអូខេឃើញ UN ចេញច្បាប់ហ្នឹងឯងតើហេតុអ្វីនៅតែអត់ប្រសិទ្ធភាពពីព្រោះពួកផ្ដាច់ការទោះបីជាយើងចេញច្បាប់យ៉ាងណាក៏វាមិនស្ដាប់យើងដែរវាមិនស្ដាប់យើងទេគេនៅតែធ្វើរបៀបរបស់គេទាំងអស់ It weakens the sanction do work it weakens their financials and their ability to function but it does not weaken a dictator mind you have to understand their mind what they're going to do is they're going to push back as of right now Cambodia was not full communism now because he has because he have China and Vietnam to back himself it is now a full communist country so you see how the game of the political games go the more you keep pushing it the more it's gonna backfire and the more he's gonna find allies that will support his cause that's what I want you guys to understand because political sanction it works with some country when the political sanction is imposed depending on the country if the people choose to rise up the people choose to get up and fight back that's when you win okay because you have the force of the international helping you with the political sanction and the inner force the people inside rising up getting up the two forces together will make it possible for you to overthrow and topple Hun Sen but if only political sanction is imposed okay and the people doesn't rise up the people doesn't care at all technically it's going to push Hun Sen full course to communism so I'm sorry I don't know how to explain in Khmer so those who understand what I just said that's why I hate
អ្វីដែលខ្ញុំចង់ explain ណាពាក្យខ្លះវាគេហៅពិបាកបកស្រាយនៅខ្មែរ so ចង់បញ្ចប់ I end up explaining it in English ហើយបងប្អូនខ្មែរនៅស្រុកខ្មែរដែលគាត់មកមើលវីដេអូខ្ញុំហ្នឹងគាត់អត់យល់អ្វីដែលខ្ញុំចង់បង្ហាត់ទេដល់អ្វីដែលខ្ញុំចង់បង្ហាត់ហ្នឹងគឺ it's hard so ចង់មកខ្ញុំbecause these are useful information and I want them to understand ខ្ញុំមិនចង់ឲ្យគាត់មើលវីដេអូខ្ញុំដែលគាត់អត់យល់ទេខ្ញុំចង់ឲ្យគាត់មើលហើយគាត់យល់ចង់ឲ្យគាត់យល់ឲ្យច្បាស់ what អ្វីដែលខ្ញុំចង់បង្ហាត់មិនគ្រាន់តែឲ្យមកមើលវីដេអូហើយយល់ពាក្យខ្លះៗតែអត់យល់ន័យទាំងអស់ so okay let's continue so if the people the greatest force to overthrow Hun Sen is nothing but the people. If the people doesn't understand that, there's no way we can help our own country. Okay, these two cases were chosen due to their relative similarly to Iran today. Okay, similar to Iran. Oh, I skip. Okay, this paper attempts to untangle the puzzles of why economic sanction imposed on authoritarian regimes usually fail to bring about political changes. Okay, គេចង់និយាយថាហេតុអ្វីបានធ្វើឲ្យលលំគេថាចំណងជើងថ្ងៃនេះដែលគេទៅសេពីរឿង economic sanction ហ្នឹងគេចង់ unravel គឺមានថាគេចង់បកស្រាយឲ្យយើងយល់ថាហេតុអ្វីបាន political sanction ហ្នឹងប្រអត់បានការដែលធ្វើឲ្យផ្លាស់ប្ដូរ politics នយោបាយ how do leaders of target authoritarian state manage to stay in power and resist a policy change despite sanction តើពួកអ្នកដឹកនាំទាំងអស់ហ្នឹងtarget authoritarian state ហ្នឹងប្រទេសដែលផ្ដាច់ការទាំងអស់ហ្នឹងអាចនៅមានអំណាចហើយ resist a policy change មានន័យថាអត់ទទួលស្គាល់ច្បាប់ដែលដូរហ្នឹង despite sanction លុះត្រាតែទោះបីជាគេដាក់ sanction នៅប្រទេសហ្នឹងក៏ដោយចឹងគេចង់និយាយថាចេះតើហេតុអ្វីបានមេដឹកនាំទាំងអស់ហ្នឹងដែលពួកផ្ដាច់ការហ្នឹងទោះបីជាគេដាក់ច្បាប់ sanction ហ្នឹងតែពួកហ្នឹងនៅតែប្រឆាំងតើហេតុអ្វី and why does the economic dispersion caused by sanction not lead to the popular mobilization that would be necessary to force authoritarian leader to yield to centered state demand. So គេថាតើហេតុអ្វីបានsanction ហ្នឹងมันអាចដឹកនាំទៅ the popular mobilization ហ្នឹងគឺដូចខ្ញុំនិយាយចឹង the force of the people អំណាចរបស់ប្រជាជនហ្នឹង mobilization that would necessary lead the authority to yell surrender the state's demand. I explore how economic sanction affects the political, economic, and the state's society relationship in Iraq between 1990s and 2003. So ឥឡូវគេសូមពិភាក្សាពីប្រទេស Iraq អូខេនៅឆ្នាំ1990ហើយនឹងឆ្នាំ2003ដែលគេដាក់ political sanction នៅប្រទេសហ្នឹងតើហេតុអីបានអត់បានការ For comparative leverage I also briefly examined the case of Libya under sanction in 1990s. ហើយគេបកស្រាយពី political sanction នៅ Libya ប្រទេស Libya តើហេតុអ្វីបាន political sanction ហ្នឹងវាអត់បានការ These two cases were chosen due to their relative similarity to Iran today. Of course, the political economic of each is clearly different, but the Iraqi and Libyan cases share several characteristics with the Iranian cases. So ប្រទេស Libyan ហើយនិងប្រទេស Iraq គឺស្តៀងគ្នាបានគេយក case ហ្នឹងយកមកបកស្រាយពី economic sanction ហ្នឹង All have at some point been under sanction because of their support for terrorism, development of weapons of mass destruction, and abuse of human rights. Okay, so ហើយអ្វីបានប្រទេស UN ហើយនឹង United States អីទាំងអស់គេដាក់ទោសសេដ្ឋកិច្ចនៅប្រទេសហ្នឹងពីព្រោះដោយសារពួកហ្នឹង is counted ពួកហ្នឹង is terrorism ចារកម្មហើយ violate human rights. Okay,
So that's the reason why ដូច Sok Khmer ចឹង because Sok Khmer is now a one party គេដាក់ទោសសេដ្ឋកិច្ចព្រោះវាមានការបោះឆ្នោតត្រឹមត្រូវហើយ they violate human right so អញ្ចឹងគេប្រទេស EU ហើយនិងប្រទេសស្រុកអាមេរិកគេដាក់ទោសសេដ្ឋកិច្ចប៉ុន្តែដាក់ទោសសេដ្ឋកិច្ចហ្នឹងមានប្រសិទ្ធភាពឬមួយអត់ because a lot of scholar អ្នកដែលគេរៀនគេអ្នកដែលគេទៅសេពី sanction ហ្នឹង they all explain គេពន្យល់ថាដាក់ទោសសេដ្ឋកិច្ចហ្នឹង is ineffective without the force mobilizing in state នៅក្នុងស្រុកកម្លាំងអន្តរជាតិបានតែដាក់ទោសអូខេដាក់ទោសសេដ្ឋកិច្ចប៉ុន្តែគេដាក់ទោសសេដ្ឋកិច្ចហ្នឹងជំរុញឲ្យអាមេហ្នឹងអាហ៊ុនសែនហ្នឹងរឹតតែទៅរក allies ទៅរកខ្នងណាដែលឥឡូវយើងគិតថាអញ្ចេះអូខេអាមេរិកដាក់ទោសសេដ្ឋកិច្ចហ្នឹងគឺអត់មានឲ្យលុយអត់មានឲ្យពួកនឹងមានលុយទៀតទេអូខេអញ្ចឹងពេលអត់លុយណាណាក៏ដោយតែអត់លុយនោះដើររមិនយ៉ាងណាក៏ដោយដើររលុយឲ្យមកជួយហ៊ុន that's the reason why ហ៊ុនសែន run to China ព្រោះ China ទោះបីយ៉ាងណា China នឹងឲ្យលុយខ្ចីបុកលុយចូលរត់តែច្រើនឡើងថាទៀតហ៊ុនសែននៅតែអាងយ៉ាងដែរព្រោះវាហ៊ុនសែនបានលុយពីចិនហើយអញ្ចឹងយើងដាក់ទោសសេដ្ឋកិច្ច EU ដាក់ទោសសេដ្ឋកិច្ច100លានទៀតក៏បានអាមេរិកដាក់ទោសសេដ្ឋកិច្ច100លានទៀតក៏បានប៉ុន្តែអ្វីដែលអាចផ្ដួលហ៊ុនសែនបានគឺមានតែកម្លាំងនៅក្នុងស្រុករបស់ប្រជាជនមួយគត់ so that's what you need to understand even all of the Republicans here they understand that the force is the force within only the people can topple Hun Sen. So, and then it says here so let's continue. And then here's the sanction debate. Okay, despite much scholars on the subject, the literatures on economic sanction remain among the most contentious and inconclusive in international relations, demonstrating that sanctions are a poorly understood foreign policy's instrument. Okay ចឹងមកគេគេនិយាយថា sanction ណាគឺជាប្រដាប់អាវុធមួយដែលអត់បានការសម្រាប់បរឹង foreign policy skepticisms about sanction abounds Richard Stott Olson contends it is worth nothing at the outset okay that there is a consensus a literature that economic sanctions are largely ineffective. Again, គេនិយាយថា ineffective គឺអត់មានប្រយោជន៍គឺអត់មានប្រយោជន៍បងប្អូនឃើញហើយ Libya is គំរូ Iran is គំរូប៉ុន្តែ Libya បងប្អូនឃើញហើយគេដាក់ political sanction មែនចង់បញ្ចប់គឺប្រជាជននេះដែលងើបឈរប្រឆាំងទាមទារយកមកវិញកម្លាំងនៅក្នុងស្រុកis the power that can topple Hun Sen. That's it. You put political sanction in Cambodia, he's gonna run to China and Vietnam. So he doesn't care about the people. Hun Sen អត់ខ្វល់ពីប្រជាជនគាត់នឹងរត់ទៅរកអ្នកក្នុងមួយទៀតដែលជួយបើស្រុកអាមេរិកហើយនិងស្រុក EU មិនព្រមរកស៊ីជាមួយវារកស៊ីជាមួយចិន You see that? អញ្ចឹងបានឥឡូវស្រុកខ្មែរមានប្រហែលអ្នកចិនរាប់រយចូលក្នុងស្រុក That's what you need to understand ពីមុនស្រុកខ្មែរអត់ full communist China ឯងឥឡូវស្រុកខ្មែរគឺជិត 100% full communist China ឯង So you have to understand the political game លបែងនយោបាយដែលពួកអន្តរជាតិគេលេងជាមួយប្រទេសទូចដូចប្រទេសស្រុកខ្មែរប្រទេសថៃ Okay you have to understand their លបែងគេចង់ជួយហើយប៉ុន្តែគេ they have their boundary អ្វីដែលគេអាចជួយបានគេមិនដាក់ទ័ពគេទៅវាយប្រទេសយើងទេគេគ្រាន់តែដាក់ទោសសេដ្ឋកិច្ចហើយទោសសេដ្ឋកិច្ចហ្នឹងតើប្រើបានប្រយោជន៍ឬមួយអត់បើថាបានប្រយោជន៍វាបានប្រយោជន៍តាំងពីអាមេរិកដាក់ទោសសេដ្ឋកិច្ចដំបូងគេមកមិនមែនក្រុមហ៊ុនសានរត់ទៅរកចិនថែមទៀត 100% ខ្ចីចិន 500 លានថែមទៀតហើយក្រុមរបស់ហ៊ុនសែននឹងចេញមកក្តាំងថាបើអាមេរិកខ្លាំងយើងនឹងវាយតបទៅវិញគេ Does it work? អត់ work ទេ ពីព្រោះអត់មានអ្វីដែលខ្លាំងជាងអំណាចរបស់ប្រជាជនងើបឈរប្រឆាំងទេ This is also disagreement over how the measures the individual role of sanctions when used with other instrument, okay? So do sanction work? Under what conditions are sanctions successful? តើបងប្អូនគិតថា sanction នឹងប្រើការបានយ៉ាងម៉េច
Scholars have concluded that sanctions are more likely to induce concessions when dispute issues of low salience to the target country, when sanctions are multilateral and comprehensive, and when the target state is a democracy. Sanction ប្រើបានការតែប្រទេសណាដែល is pure democracy. Okay បើថាប្រទេសហ្នឹងអត់ pure democracy ទេ sanction ហ្នឹងគឺវាអត់នេះពីព្រោះគេគិត democracy ហ្នឹងគឺគេគិតប្រជាជនប៉ុន្តែប្រទេសដូចស្រុកខ្មែរពួកមេផ្ដាច់ការមិនមែនប្រទេស democracy វាអត់ប្រើបានការទេ This evolution was triggered by the Iraqi case, where the longest and most comprehensive sanction regime in history failed to yield concessions, calling the entire sanction enterprise in double. នៅក្នុងប្រវត្តិសាស្ត្រ sanction economic sanction ណាទោសសេដ្ឋកិច្ចដែលគេដាក់យូរជាងគេគឺនៅ Iraqi អូខេគេដាក់ទោស Iraqi យូរជាងគេខាងទោសសេដ្ឋកិច្ចដល់ចឹងទៅពេលវេទនាប្រជាជនហើយអាមេផ្ដាច់ការហ្នឹងរត់តែមានអំណាចរត់តែខ្លាំងឡើងថែមទៀត Okay. When the sanction against Iraqi was initiated and imposed, most policymakers believed that Saddam Hussein would be the victim of a coup in short order. Okay. Conventional wisdom suggests that economic hardship resulting from sanctions will lead to the anti-government uprising by the target public, who will pressure their leader to yield the demanding of the sender state. That one case, the economic sanction, okay, uprise against anti-government, against okay, will pressure their leader to yield to the demand of sender's state. ប៉ុន្តែមន្តតែប្រជាជនអាចយល់នៃហ្នឹងប្រជាជននៅ Iraqi អត់មានអាណាគេហ៊ានងើបឈរទេនៅឡើងយូរអញ្ចឹងអា sanction ហ្នឹងក៏នៅយូរដូចគ្នាពជាគេហៅពជារហូតឡើងរាប់ឆ្នាំទៅរាប់ឆ្នាំដល់រហូតដល់ថ្ងៃមួយប្រជាជនគេទ្រាំមិនបានទៀតគេ uprise they uprise គឺគេបាតកម្ម against Saddam Hussein ឃើញប្រជាជនទៅstatue កកអីអស់ហ្នឹងឯង you see that that's the only thing that sanction will do is to make sure that the people will stand up for their own nation អ្វីផ្សេងទៀតគឺពួកអាមេអស់ហ្នឹងវាអត់ខ្វល់ទេអញ្ចឹងមក that's the reason why យើងដាក់ទោសសេដ្ឋកិច្ចហ្នឹងប៉ុន្តែយើងត្រូវមើលថាប្រជាជនយើងក្លាហាននឹងប្រឆាំងហ៊ុនសែនជាមួយអត់បើអញ្ចឹងទេហ៊ុនសែននឹងតែនៅយកចិនជាខ្នងហើយហ៊ុនសែននឹងរត់ទៅរកចិនរហូតចង់បញ្ចប់ស្រុកខ្មែរគឺជាកាន់កាប់បាយចិនទាំងអស់បើប្រជាជនយើងនៅតែគេហៅ is okay with ពួកចិនមកកាន់កាប់ then that's fine ប៉ុន្តែបងប្អូនត្រូវយល់ឲ្យច្បាស់ចិនណាមួយចំនួនមានរបៀបប៉ុន្តែចិនផ្សេងអត់មានរបៀបទេបើថាត្រូវជួសនោមគៀននោះបើថាwhy you see that they have no គេហៅរបៀបដូចនៅអាមេរិកនេះចឹងបើបងប្អូនទៅ Chinatown ណាដូច here's a one case okay បើថាត្រូវជួសនោមវាជួសនោមនៅគៀនហ្នឹងបណ្ដោយវាអត់ខ្វល់ទេប៉ុន្តែ in America បើយើងជួសនោមនៅគៀននេះហើយយើងបញ្ចេញយើងបាញ់នោមនៅហ្នឹងបើប៉ូលីសឃើញ is called indecent ហ្នឹងexposure indecent exposure ហ្នឹងគឺយើងបញ្ចេញអ្វីដែលមិនត្រូវ in public ព្រោះគេមានប្រគុណឲ្យយើងទៅជួសនោមមិនមែនបាញ់នោមនៅគៀនជាងហ្នឹងទេ okay so that's the reason why បើបងប្អូនបើពួកអ្នកនៅស្រុកខ្មែរនៅតែមិនយល់ទៀតនៅតែគ្រប់គ្រងហ៊ុនសែនហើយនឹងគ្រប់គ្រងចិនឲ្យមកក្តាប់ក្តែងស្រុកខ្មែរ you're gonna regret it បងប្អូននឹងសោកស្ដាយដែលប្រទេសយើងធ្លាក់ទៅជាប្រទេសរបស់ចិន okay This is what the United States can do for the people. It's up to the people. Exactly. It's up to the people. All of the country, no EU, no United States. អ្វីដែលគេអាចធ្វើបានគឺមានតែដាក់ទោសសេដ្ឋកិច្ចនឹងមួយគត់ប៉ុន្តែបើប្រជាជននៅតែមិនងើបឈរនៅតែមិនយល់ទៀតគឺគេមិនអាចជួយយើងបានទេពីព្រោះគេជួយយើងបានតែដាក់ទោសសេដ្ឋកិច្ចនឹងប៉ុន្តែដាក់ទោសសេដ្ឋកិច្ចនឹងមានប្រសិទ្ធភាពឬមួយអត់គេសួរអញ្ចឹងអូខេគេចង់ឲ្យយើងយល់ថាដាក់ទោស
សេដ្ឋកិច្ចនឹងតើមានប្រសិទ្ធភាពឬមួយអត់យើងយកគំរូដំបូងដែលយើងឃើញដែលអាមេរិកដាក់ទោសមុននឹង EU ដាក់ទោសទៀតគេអាហ្នឹងជាគំរូដំបូងបងគេគាត់តែចេញដាក់ទោសនឹងភ្លាមពួកអាមេអស់នឹងភ្លាមតើពួកនឹងឃើញពួកនឹងងើបឈរមកនិយាយយ៉ាងម៉េចថាបើអាមេរិកហ៊ានតែវាយគេនិយាយចុះពួកនឹងក្តាំងមកវិញថាពួកនឹងវាយអាមេរិកវិញតើបងប្អូនយល់ពីខួរក្បាលរបស់ពួក dictator that's the dictator mind they don't care they're not going to listen to you we are that's why you have to ចាំមិនថា that's the reason why គេសម្លាប់លោក Dr. កឹមលីពីព្រោះគាត់យល់ន័យនឹងច្បាស់ជាងគេបងបើគាត់ទៅពយល់បងប្អូនខ្មែរនៅស្រុកខ្មែរហ្នឹងឲ្យយល់ឲ្យច្បាស់អ្វីដែលខ្ញុំធ្វើនេះណាបើពួកនៅស្រុកខ្មែរគេយល់ណាហ៊ុនសែននឹងកំទេចខ្ញុំបាត់ទៅហើយប៉ុន្តែដោយសារពាក្យខ្លះពួកនៅស្រុកខ្មែរបងប្អូននៅស្រុកខ្មែរគាត់អត់សូវយល់ព្រោះខ្ញុំលីអង់គ្លេសផងខ្មែរផងដល់ចឹងទៅធ្វើឲ្យគ្នារត់តែគេហៅវង្វេងដល់តែ time ទៀត so most of my audience ដែលមើលខ្ញុំហ្នឹងគឺសិតតែបងប្អូនដែលនៅស្រុកដែលចេះអានអង់គ្លេស and also នៅស្រុកអាមេរិកនេះ but if អ្នកបងប្អូននៅស្រុកខ្មែរគេយល់ដែលច្បាប់ដែលខ្ញុំបង្ហាត់ហ្នឹងចឹងអានឹងហ៊ុនសែននឹងប្រហែល do whatever he can to ban my page already ព្រោះគាត់ដឹងថាគេមិនយល់ខ្ញុំដែរ that's the reason why it's ineffective ចឹងមកខ្ញុំចង់ឲ្យបងប្អូនមួយចំនួនដែលគេហៅគណៈបកធំជាងគេបងអស់ហ្នឹងឈប់ទៅសំទោសឈប់ចោលគ្នាទៅចាប់ដើមនិយាយបញ្យលបងប្អូននៅស្រុកខ្មែរឲ្យយល់ដល់តែខ្លាំងឡើងថែមទៀតទៅថាគ្មានforce អីគ្មានអំណាចស្អីក្រៅពីអំណាចរបស់ប្រជាជនដែលនេះទេគេដាក់ទោសសេដ្ឋកិច្ចប៉ុន្តែទោសសេដ្ឋកិច្ចនឹងមានប្រសិទ្ធភាពឬមួយអត់វាអត់មានទេបើមានប្រសិទ្ធភាពអ៊ីរ៉ាគីហើយនឹងអ៊ីរ៉ានហើយនឹងលីប៊ីមិនមែនប្រជាជនងើបផ្ទុះឈរឡើងទេគ្រាន់តែគេដាក់ទោសសេដ្ឋកិច្ចនឹងភ្លាមនៅក្នុងរយៈ 3-4 ឆ្នាំហ្នឹងប្រជាជនគេហៅអត់អីញ៉ាំអត់មានការធ្វើគឺគេក្តៅរត់តែខ្លាំងឡើងថែមទៀតដល់ក្តៅទៅនឹងហើយដែលធ្វើឲ្យប្រទេសហ្នឹងថប់ពីព្រោះប្រជាជនដែលអ្នកងើបឈរប៉ុន្តែនៅក្នុងស្រុកខ្មែរប្រជាជនខ្ញុំថាប្រហែលមិនងើបឈរទេពីព្រោះហេតុអ្វីហ៊ុនសែនគេយកប្រាក់ខែគេយកលុយពីស្រុកចិនមកថែមទៀតបញ្ចូលនៅស្រុកខ្មែរហ្នឹងអញ្ចឹងបងប្អូននៅស្រុកខ្មែរហ្នឹងមានការធ្វើតែមួយរយៈប៉ុន្តែចុងបញ្ចប់អ្នកដែលធ្វើមេរបស់ស្រុកខ្មែរទាំងអស់ហ្នឹងគឺពួកចិនហើយគឺពួកចិន so ទៅយល់ឲ្យច្បាស់តើយើងលក់អាដុំកតិយើងហើយនឹងលក់ប្រទេសយើងទៅឲ្យចិនឬមួយអត់ Okay O'Sullivan also make a critical distinction okay the impact and the effective of sanctions are by no means synonymous the assumption that the economic damage caused by sanction will somehow seamlessly translate into political change is far from obvious ឃើញគេថា is far from obvious មានន័យថាគឺយើងគិតថាដាក់ political sanction ហ្នឹងដាក់ទោសសេដ្ឋកិច្ចហ្នឹងនឹងផ្លាស់ប្ដូរនយោបាយនៅស្រុកខ្មែរនឹងផ្លាស់ប្ដូររបៀបដឹកនាំនៅស្រុកខ្មែរប៉ុន្តែគឺខុសផ្ទុយទាំងអស់អត់មាននេះទេគេThese are all the countries that get dropped that economic sanction, especially Libya and Iraq. គឺប្រទេសដែលធំជាងគេបងដែលមានប្រជាជនងើបប្រឆាំងមកវិញ You see that? So that's what I want you to understand. កុំឲ្យសង្ឃឹមនៅលើប្រទេសគេខ្លាំងពេកពីព្រោះប្រទេសគេដូចប្រទេស United States ប្រទេស EU ប្រទេសហ្នឹងគេមិន cross their boundary ទេអ្វីដែលគេជួយបានតែត្រឹមតែដាក់ទោសសេដ្ឋកិច្ចតែប៉ុណ្្នឹងឯងប៉ុន្តែអ្វីដែលអាចជួយប្រទេសយើងបានគឺមានតែប្រជាជនយើងមួយគត់ចាប់ផ្ដើមពីប្រជាជនយើងបើប្រជាជនយើងមិនកាន់ដៃគ្នាសាមគ្គីគ្នាដូររបៀបច្បាប់នៅស្រុកខ្មែរទេហើយមិនដូចខ្ញុំឃើញព័ត៌មានថ្មីនៅស្រុកខ្មែរ I forgot his name គេមេម្នាក់នៅស្រុកខ្មែរហ្នឹងបានធ្វើខុស but they don't hold him accountable for it មានតែឲ្យគេហៅលើកជើងថែមទៀត you see that អញ្ចឹងមកស្រុកខ្មែរវាទៅមុខពីព្រោះដោយសារពួកពុករលួយវាច្រើនពេកគេហៅមានតែចំណូលបាក់ពួក
បើថាយើងមិនឲ្យគេចំណេញគឺគេមិននេះយើងទេ so you right now ពួកខ្មែរយើងមួយក៏រកស៊ីលក់ដីរកស៊ីជួញដីហ្នឹងគឺជួញឲ្យពួកចិនទាំងអស់ពួកចិនម្ដងមួយចូលមកទិញទឹកដីយើងហើយ even កំពង់ផែយើងឥឡូវហ្នឹងហ៊ុនសែនគេសញ្ញា99 years ហើយខ្ចីលុយចិនឡើងមិនចេះថឹកទៀតតើដោយ Sri Lanka ដែលខ្ញុំដាក់នៅឲ្យបងប្អូនឃើញ Sri Lanka ឃើញទេ Sri Lanka sold their port to China already លក់កំពុងលក់ផែហ្នឹងទៅឲ្យចិនបដ ாய் ស្រាប់សងលុយចិនសុកខ្មែរនឹង do the same ពេលអត់មានលុយទេសុកខ្មែរនឹងលក់កំពុងផែហ្នឹងទៅឲ្យចិនបដ ாய் ដល់លក់ទៅឲ្យចិនហើយសេដ្ឋកិច្ចរបស់ខ្មែរយើងហ្នឹងគឺចិនអ្នកក្តាប់អ្នកគ្រប់គ្រងទាំងអស់មិនមែនខ្មែរអ្នកគ្រប់គ្រងទេ Okay so these are different scholars that can sanction. Okay, let's go into Iraq. Iraq invasions of Kuwait in 1990 set off a 13 years period of sanction. Okay, 13ឆ្នាំដែលគេដាក់ទោសសេដ្ឋកិច្ចនៅ Iraq ពីព្រោះ Iraq បានទៅ invade ទៅលុកលាន់ Kuwait នៅឆ្នាំ 1990 ស្រុកអាមេរិកដាក់ទោសIraq 13ឆ្នាំដាក់ទោសសេដ្ឋកិច្ចប៉ុន្តែរមមតែប្រជាជនងើបប្រឆាំងវិញក៏យូមហាសានឈូយូអ្វីដែលផ្ដួលស្ដាមហ៊ុនសែនចេញឃើញគឺប្រជាជនងើបឈរមិនមែនទោសសេដ្ឋកិច្ចដាក់ទោសសេដ្ឋកិច្ចទេ13ឆ្នាំដែលប្រជាជនវេទនា Ending the US leading invasions in 2003 starting with UN Security Council UNSC Resolution 661 aimed at achieving Iraq withdrawing from Kuwait គេដាក់ទោសសេដ្ឋកិច្ចហ្នឹងព្រោះគេចង់ឲ្យ Iraq ដកទ័ពចេញកុំឲ្យឈ្លានពាន Kuwait ទៀត okay so the subsequent UNSC Resolution 687 and 688 passed in 1991 defined demands from Kuwait demands for decades to come. The case of Iraq illustrated that sanctions do not necessarily translate in the desired effect in the authoritarian states. There is no easily screened transmissions mechanism that cause social suffering to be translated in the political change. នៅក្នុងរយៈ13ឆ្នាំហ្នឹងដែលគេដាក់ទោសសេដ្ឋកិច្ចហ្នឹងគេចង់ឲ្យផ្ដាស់ប្ដូររបៀបនយោបាយហើយគេចង់ឲ្យអ៊ីរ៉ាក់ហ្នឹងដកទ័ពចេញពីคูវ៉ាត់ប៉ុន្តែអ៊ីរ៉ាក់នៅតែអត់ដកទ័ពគេ13ឆ្នាំទោសសេដ្ឋកិច្ចបងប្អូនចាំឲ្យច្បាស់តើយើងមាន13ឆ្នាំទៅចាំទៀតឬមួយអត់តើយើងមាន13ឆ្នាំចាំទៀតទោសសេដ្ឋកិច្ចតើមានប្រសិទ្ធភាពឬមួយអត់ understand that អានេះហើយដែលខ្ញុំចង់បញ្យល់បងប្អូនឲ្យយល់ so let's continue the inability of comprehensive sanction to extract concession led many to call into question their credibility as a tool of foreign policy okay So, moreover, the case of Iraq illustrated that the unresolved debate about whether and when sanctions work is also contentious in regards in individual cases. In this particular, because of very critical against which success has been judged. Definitions of success determines sanctions effectiveness. ចាំឲ្យគេសួរថាតើដាក់ទោសសេដ្ឋកិច្ចមានប្រសិទ្ធភាពឬមួយអត់គេបានសួរម្ដងហើយម្ដងទៀតនៅក្នុងឯកសារនេះដែលគេដាក់ទោសអ៊ីរ៉ាក់13ឆ្នាំអូខេ13ឆ្នាំមិនមែនគេទៅដាក់ទោសដូចយើងនៅស្រុកខ្មែរគេទៅដាក់ទោសទេ13ឆ្នាំដែលអ៊ីរ៉ាក់ទទួលទោសពីអាមេរិក and also the UN security គេដាក់ទោសសេដ្ឋកិច្ចហ្នឹងតែនៅក្នុងរយៈ13ឆ្នាំហ្នឹងអត់មានប្រសិទ្ធភាពទេប្រសិទ្ធភាពមានពេលប្រជាជនងើបបះបោបានកំទេចស្ដាមហ៊ូសេន family បានអាកក statue ទាំងអស់ហ្នឹងបានផ្ដួលរលំ you see that that's when Iraq starts to change the same with Libya អ្វីក៏ដោយបើបងប្អូន follow all of the successful ដែលគេផ្ដួលរលំអ្នកដឹកនាំផ្ដួលរលំពួករដ្ឋាភិបាលហ្នឹងif you follow each case មើលគ្រប់ប្រទេសទាំងអស់ប្រទេសនីមួយ
the only way to topple is when the people rise. That's it. That's the method. ប៉ុន្តែបងប្អូនខ្មែរយើងមានគេហៅឆន្ទៈនឹងងើបប្រឆាំងក្រុមហ៊ុនសានឬមួយអត់ No because បងប្អូនយើង is still conformed by fear conform នឹងគឺមានន័យថាបងប្អូនយើងនៅតែការខ្លាចគេហៅគ្រប់គ្រងបងប្អូនខ្មែរយើងអញ្ចឹងគេមិនហ៊ានងើបឈរនឹងពួកផ្ដាច់ការដោយហ៊ុនសែនទេ So អញ្ចឹងទោះបីជាយើងដាក់ទោសសេដ្ឋកិច្ច EU ដាក់ទោសសេដ្ឋកិច្ចអាមេរិកដាក់ទោសសេដ្ឋកិច្ចក៏ដោយវេទនាគឺប្រជាជននឹងឯងអញ្ចឹងប្រជាជននៅស្រុកខ្មែរប្រងខ្លួនឲ្យហើយទៅពីព្រោះក្រុមហ៊ុនសែនគេមិនខ្វល់ទេប៉ុន្តែទោះបីជាគេមិនខ្វល់ក៏គេយកលុយពីចិនយកមកបង្កើត work ឲ្យនៅស្រុកខ្មែរថែមទៀតដែរព្រោះគេ EU អត់ជួយអាមេរិកអត់ជួយគេដាក់ទោសសេដ្ឋកិច្ចប៉ុន្តែពួកហ៊ុនសែនគេយកលុយពីចិន See អញ្ចឹងបញ្ចប់យើងនៅតែចាញ់ដែរ So let's continue. When sanction was initially imposed, most policymakers believed that Hussein would be Hussein. Sorry. Okay, when sanctions were initially imposed, most policymakers believed that Hussein would be the victim of a coup in short order, since the comprehensive trade embargo had a dramatic economic impact. The devastations of the infrastructure that ensured, the first Gulf War, and then the almost total cut-off and export-import meant that Iraq was, in the words of UN envoy, reduced to pre-industrial state. Okay, so នៅក្នុងឆ្នាំ1990ហ្នឹងដែលគេដាក់ទោសសេដ្ឋកិច្ចនៅអ៊ីរ៉ាក់ហ្នឹងគេបិទខាង export and import អត់ឲ្យចេញចូលទេប៉ុន្តែអញ្ចឹងដល់អត់ឲ្យចេញចូលប្រទេសនៅអ៊ីរ៉ាក់ហ្នឹងប្រជាជននៅក្នុងរយៈ13ឆ្នាំ the political sanction គឺនៅតែអត់មានបានការគេ13 years បងប្អូនចាំឲ្យច្បាស់ political sanction នៅអ៊ីរ៉ាក់13ឆ្នាំប្រជាជនវេទនានៅអ៊ីរ៉ាក់ហ្នឹង13ឆ្នាំព្រោះអាមួកមេផ្ដាច់ការទាំងអស់ហ្នឹងវាមិនខ្វល់ពីប្រជាជនទេវាខ្វល់តែអំណាចរបស់វា so អញ្ចឹងទោះបីជា EU UN អាមេរិកដាក់ទោសយ៉ាងណាក៏ដោយក៏វានៅតែរត់ខ្នងវាអ្នកផ្សេងដែលឲ្យលុយជំនួយវាដែរ so ពេលប្រជាជនវេទនាគឺវាមិនខ្វល់ទេវាខ្វល់តែអំណាចរបស់វាគាត់ពួកហ៊ុនសែនអស់ហ្នឹង so and then continue measured in terms of cost, these sanctions were by far the most comprehensive in history. Never before has a country faced such prolonged economic suffocations. The value of lost revenues from bandit oil amounts to more than $130 million. GDP dropped by 50%. Inflation rose by more than 5% per capita income. So you see that? And then it says here, moreover, the price of families' food supplies for the month increased 250 តម្លៃម្ហូបក៏ឡើងប្រេងក៏ឡើងស្អីក៏ឡើងពេលយើងដាក់ទោសសេដ្ឋកិច្ចដល់ចឹងទៅប្រជាជនពេលឡើងខ្លាំងច្រើនពេកទៅប្រជាជនគេហៅក្តៅកាហាយប៉ុន្តែមកប្រជាជន realize ថាអ្វីដែលហ៊ូសេននឹងធ្វើមកតែប្រជាជនងើបប្រឆាំងវិញ13ឆ្នាំតែយើងខ្មែរយើងមាន13ឆ្នាំរងចាំឲ្យប្រជាជនងើបឈរដែរ so the question is does political economic sanction okay តើ based on information ដែលខ្ញុំអានឲ្យហ្នឹងគេសួរម្ដងហើយម្ដងទៀតថាតើដាក់ទោសសេដ្ឋកិច្ចមានប្រសិទ្ធភាពឬមួយអត់បងប្អូនយកទៅគិតមើលឲ្យច្បាស់ដែរ okay and then continue Overall, this whole article that can compare about the political sanction the UN, EU ហើយនឹងអាមេរិកគេដាក់ទោសសេដ្ឋកិច្ចនៅ Iraq and Libya, okay ហើយដាក់ទោសសេដ្ឋកិច្ចទាំងអស់ហ្នឹងគឺគេនិយាយថាអត់មានប្រសិទ្ធភាពទេចង់បញ្ចប់ដែលមានប្រសិទ្ធភាពគឺប្រជាជនងើបឈរបះបោផ្ដួលរលំរដ្ឋាភិបាលបើប្រជាជនអត់ងើបអ្វីក៏ដាក់អ្វីដែលអាចផ្ដួលរលំហ៊ុនសែនបានគឺមានតែប្រជាជនមួយគត់បើប្រជាជនអត់យល់ទេគេថាអូអញ្ចឹងចង់ឲ្យប្រជាជនទៅងាប់ឬមួយទៅស្លាប់ទេតើខ្ញុំសុំសួរថាតើបងប្អូនស្រឡាញ់ប្រទេសយើងឬមួយអត់ That's the question ពីព្រោះ you know if you want your country
to be governed by China then that's fine បើយើងចង់ឲ្យចិនកាន់កាប់ប្រទេសយើងអូខេខ្ញុំអត់មាននិយាយអីទេប៉ុន្តែទោសសេដ្ឋកិច្ចដែលម្នាក់ពងតែ so happy right now បងប្អូនឃើញហើយ EU គេដាក់ទោសសេដ្ឋកិច្ចស្រុកខ្មែររបៀបស្តៀងគ្នានឹងអាមេរិកដែលគេដាក់ទោសសេដ្ឋកិច្ចអូខេអត់ដាក់ទោសសេដ្ឋកិច្ចគេដាក់ទោសពួកអាមេធំដកហូតទ្រព្យសម្បត្តិទាំងអស់ហ្នឹងណា EU is doing the same thing but do you see ពេលអាមេរិកចេញមកដំបូងគេមកដាក់ទោសហ្នឹងតើក្រុមហ៊ុនសែនខ្លាចរញើតនឹងមួយអត់មានខ្លាចរញើតទេមានតែសោកចំអកឲ្យយើងថែមទៀតមានតែថាបើអាមេរិកហ៊ានខ្លាំងជាងនឹងទៀតវានឹងវាយបកមកវិញថាអាមេរិកយ៉ាងម៉េចចង់អាងយ៉ាងខ្លួនឯងជាមហាអំណាច this and that តើបងប្អូនយល់ពីកំណត់របស់totalitarian តើយល់ពីកំណត់របស់ dictator ឯងកំណត់របស់ពួកផ្ដាច់ការគេមិនខ្វល់ថាយើងដាក់ទោសសេដ្ឋកិច្ចគេយ៉ាងម៉េចទេបើយើង EU ហើយអាមេរិកដាក់ទោសសេដ្ឋកិច្ចគេទៅរកខ្នងដែលជាចិនគេទៅរកខ្នងដែលជាយួនគេយកលុយពីពួកហ្នឹងយកមកពង្រីកសេដ្ឋកិច្ចគេថែមទៀតប៉ុន្តែរបៀបដែលគេយកលុយហ្នឹងមកគឺគេយកលុយដែលខ្ចីដែលចង់បញ្ចប់យើងនឹងលក់ទឹកដីរបស់យើងទៅឲ្យគេ Okay so that's the and so I want to end with that because I repeat myself so many times already with the economic sanction ដែលខ្ញុំនិយាយពី economic sanction ហ្នឹងថាប្រើបានការរំអត់ឥឡូវខ្ញុំសូមចូលទៅ the woman's value ដែលខ្ញុំបញ្ចេញវីដេអូ earlier បងប្អូនខ្លះគាត់និយាយថាអ្វីដែលខ្ញុំនិយាយហ្នឹងគឺបង្ហាត់ក្មេងឲ្យខូចខ្ញុំសូមនិយាយ Okay let me pull my research for you ខ្ញុំមិនមែនឲ្យក្មេងស្រីទៅដេកជាមួយប្រុសមួយហើយមួយទៀតទេខ្ញុំនិយាយចង់និយាយថាកុំផ្ដោតអារម្មណ៍ទៅលើមនុស្សប្រុសម្នាក់ពីព្រោះ right now ដែលខ្ញុំសាវជ្រាវក្មេងស្រីនៅស្រុកខ្មែរបានសម្លាប់ខ្លួនច្រើនណាស់ដោយសារពាក្យដែលថាស្រឡាញ់ហើយដែលពាក្យដែលថាយើងបាត់បង់ព្រហ្មចារីហ្នឹងធ្វើឲ្យក្មេងស្រីនៅស្រុកខ្មែរស្រឡាប់ខ្លួនច្រើនមហាសែនច្រើនដោយសារបងប្អូនខ្មែរយើងនឹងwhat's that called ឌៀមដាមគ្នាឲ្យច្រើនរហូតដល់គ្នានឹងអត់មានជំរើសទៅសម្លាប់ខ្លួនខ្ញុំហើយនឹងប្តីខ្ញុំរៀបការ8-10ឆ្នាំហើយពាក្យដែលថាដែលខ្ញុំចង់ពង្យល់ហ្នឹងគឺថាយើងត្រូវតែស្រឡាញ់ខ្លួនមុនពាក្យថាស្រឡាញ់ខ្លួនកុំឲ្យយើងទៅសម្លាប់ខ្លួនដើម្បីមនុស្សប្រុសម្នាក់ពីព្រោះយើងនៅមាន future មានន័យថាយើងមកអត់ឃើញទេទៅមុខថាយើងអាចកើតទៅជាអ្នកធំឬមួយអត់ដោយសារមនុស្សប្រុសម្នាក់យើងសម្លាប់ខ្លួន it's not effective អានឹងគឺគេហៅឆោតក្មេងឈាមរាវ so អ្វីដែលខ្ញុំចង់ពង្រឹងក្មេងស្រីនៅស្រុកខ្មែរមិនមែនថាឲ្យតែដេកជាមួយប្រុសមួយទេខ្ញុំក៏មិនចង់ឲ្យកូនខ្ញុំធ្វើអញ្ចឹងដែរប៉ុន្តែឲ្យយើងស្រឡាញ់ខ្លួនកុំទៅស្លាប់ខ្លួនដោយសារមនុស្សប្រុសម្នាក់ពីព្រោះយើងមើល future អត់ឃើញទេ it's like in America what they value most is can you be a leader តើពេលយើងបែកជាមួយមនុស្សប្រុសនឹងហើយតើយើងអាចគ្រាន់បើជាងមនុស្សប្រុសនឹង10ដងឬមួយអត់ that's what they look for បើយើងបែកពីមនុស្សប្រុសនឹងហើយយើងអត់គ្រាន់បើជាងមនុស្សប្រុសនឹង okay then you devalue yourself they want you to be a leader មនុស្សស្រីអ្វីដែលប្រុសធ្វើបានស្រីក៏អាចធ្វើបានដូចគ្នាដែរមនុស្សស្រីយើងអាចពពោះកូនមនុស្សស្រីយើងធ្វើជាមេដាមនុស្សស្រីយើងនៅអាមេរិកនេះធ្វើជា bread winner គឺអ្នកដែលរំលុយចូលមកក្នុងផ្ទះYou see this article? It says bread winning mothers are okay increasing the US norm មានន័យថានៅក្នុងអាមេរិកនេះមនុស្សស្រីយើងគឺអ្នកឥឡូវហ្នឹង almost every woman in America right now គឺអ្នកគេហៅធ្វើការយកលុយមកនៅក្នុងផ្ទះOkay អ្នកនេះផ្ទះ almost every woman ដែលគេហៅគេរៀនសូត្រហើយគេចេញទៅ they don't just know how to do be a mother they know how to do គេចេះធ្វើកិច្ចការផ្ទះគេចេះចំណេះគេទៅរកលុយបានចូលមកចិញ្ចឹមកូន Okay that's what I'm trying to teach ក្មេងនៅស្រុកខ្មែរកុំឲ្យសម្លាប់ខ្លួន
ដោយសារមនុស្សប្រុសម្នាក់ព្រោះវាអត់បានការទេហើយបើយើងជាប្រពន្ធគេនៅស្រុកខ្មែរហ្នឹងកុំបថោកខ្លួនទៅឆ្លោះជាមួយមនុស្សស្រីផ្សេងពីព្រោះមនុស្សប្រុសបើខ្ញុំឲ្យដាក់ទោសខ្ញុំដាក់ទោសមនុស្សប្រុសដាក់កំហុសទៅលើមនុស្សប្រុសបើមនុស្សប្រុសស្រឡាញ់ប្រពន្ធស្មោះគេមិនទៅដេកជាមួយស្រីមួយទៀតទេ so you have to understand that អ្វីដែលខ្ញុំចង់ពង្យល់បងប្អូនខ្មែរបងប្អូនក្មេងៗនៅស្រុកខ្មែរហ្នឹងគឺកុំសម្លាប់ខ្លួនដោយសារមនុស្សប្រុសវាអត់បានការទេកុំយកមនុស្សប្រុសជាធំយកអាដាមកតិយើងហើយថាយើងនឹងអាចជួយប្រទេសបានឬមួយអត់ so ហើយអ្វីដែលបញ្ហានៅក្នុងប្រទេសខ្មែរយើងដែលនៅ EU ដែលនៅ Australia ដែលនៅស្រុកអាមេរិកនេះ you see how right now ខ្ញុំឈប់វាយ because it's not helping my country អ្វីដែលខ្ញុំធ្វើគឺបង្ហាត់ប្រជាជនឲ្យខ្ញុំឈប់និយាយឲ្យពីរឿងលោកសំរងស៊ីធ្វើអីខ្ញុំឈប់និយាយឲ្យពីអ្នកនេះធ្វើអីពីអ្នកនោះធ្វើអីគេចង់ធ្វើអីធ្វើទៅស្រេចតែគេចង់ដឹកនាំយ៉ាងម៉េចស្រេចតែគេគឺខ្ញុំឈប់និយាយគឺខ្ញុំចង់តែបង្ហាត់ប្រជាជនមួយគាត់ពីរបៀបច្បាប់ពីគោលការណ៍ច្បាប់ពីរបៀបជួយប្រទេសយើងយ៉ាងម៉េចគេមានរបៀបrescue ជួយបងប្អូនខ្មែរយើងខ្ញុំបង្ហាត់ពីច្បាប់ពី the international mentality មានន័យថារបៀបដែលពួកអន្តរជាតិគេគិតពីយ៉ាងម៉េច so you have to understand the boundary EU United Nations okay America the political sanction there's no effect in our country you have to understand that អត់មានប្រសិទ្ធភាពទេ because you're pushing so you're better than, yeah well James Sok I mean I see that he educate the people people got check my children but he attacks look some Rainsy almost every day right I don't want you guys to keep attacking each other I mean ban ka de so start teaching just teach panghat pikolka it's not going to help at all so if look some Rainsy can help in his way then he help look sokha help in his way he help come monovithyaជួយខ្មែរយើងរបៀប her way she's helping okay whichever way they choose to teach the people ឲ្យតែបង្ហាត់ប្រជាជនយើងរឹតតែគេហៅធ្វើជាធ្លុងមួយធ្វើមិនប្រយោជន៍ប្រជាជនថាអំណាចនៅកន្លែងណាអូខេបញ្យល់បងប្អូនយើងឲ្យយល់ឲ្យច្បាស់ថាអំណាចនៅកន្លែងណាអំណាចគឺមិនមែននៅលើពួកអន្តរជាតិទេគេមិនមកជួយប្រទេសយើងទេ you have to understand that ខ្ញុំនិយាយជាមួយពួកអាកាំងសឡើងសឹកមាត់អស់ទៅហើយដែលគេទាំងអស់និយាយថា no one can help your country but your own people the only thing that they can do is put political sanction okay មានន័យថាគេដាក់ទោសសេដ្ឋកិច្ចប៉ុន្តែដាក់ទោសសេដ្ឋកិច្ចហ្នឹងគឺអត់មានប្រសិទ្ធភាពទេវាអត់មានប្រសិទ្ធភាពវាមានប្រសិទ្ធភាពលុះត្រាតែប្រជាជនងើបឈរអូខេ because if ប្រជាជនអត់ងើបឈរទេ Hun Sen's gonna find other ways to យកលុយមកស្រុកខ្មែរបើគេអត់មានបើគេមិនអាចធ្វើចំណូលជាមួយចំនួនជាមួយ EU ទេហើយនឹងអាមេរិកទេ Hun Sen នឹងធ្វើចំណូលជាមួយពួកចិនណាគេ you see how many casino now in ស្រុកខ្មែរ you see how many ចិនចូលមកស្រុកខ្មែរនេះហើយដែលគេថាដំបូងយើងចាប់ដើមហ៊ុនសែនវាមិនទាន់គេហៅកុំយូនីសចំទេណាតែឥឡូវហ្នឹងណាដោយសារសេដ្ឋកិច្ច sanction ហ្នឹងជំរុញឲ្យហ៊ុនសែនហ្នឹងកើតទៅជា communist China 100% ហើយឥឡូវ you have to understand that ឥឡូវហ្នឹងគឺហ៊ុនសែនគឺ communist China 100% គឺរំពឹងនៅលើចិនទាំងអស់ហើយនឹងយួនទាំងអស់ 100% គឺគេលេងមើល EU គឺគេលេងមើលអាមេរិកហើយគឺគេរត់តែរកគឺហ៊ុនសែនរត់តែរកចិនហើយនឹងយួនមួយគាត់ so you have to understand that so what I want you guys to do is tell the people that there's no power អត់មានអំណាចស្អីខ្លាំងជាងអំណាចរបស់ប្រជាជនយើងបើប្រជាជនយើងនៅតែឲ្យការខ្លាចគ្រប់គ្រងអារម្មណ៍គឺអត់មានប្រសិទ្ធភាពទេគឺ remember Iraqi US and United Nations ដាក់ទោសសេដ្ឋកិច្ច13ឆ្នាំចាំឲ្យច្បាស់ Libya the same way Libya let me see how many years Libya គឺគេដាក់ទោស
ទាំងអស់ about តាំងពី 1989 okay from Libya from 19 the sanction is from 1992 to 1999 were not comprehensive and covered only embargo on arms sales okay so Libya គេដាក់ទោស sanction រាប់រយឆ្នាំដូចគ្នាដាក់ទោសសេដ្ឋកិច្ចប៉ុន្តែអត់មានប្រសិទ្ធភាពទេ it does not change the foreign policy គឺអត់ដូរទាំងអស់ចង់បញ្ចប់ហ៊ុនសែនហ៊ូសេនSaddam Hussein មានអំណាចរត់តែខ្លាំងឡើងថែមទៀតជំរុញឲ្យហ៊ូសេននឹងរត់តែផ្ដាច់ការរត់តែថែមទៀត so understand don't be happy when the EU post sanction it's not effective ខ្ញុំមិនចង់គេហៅgive false hope okay ឲ្យសង្ឃឹមទៅប្រជាជនដែលសង្ឃឹមនឹងវាអត់មានប្រសិទ្ធភាពខ្ញុំចង់ឲ្យបងប្អូនយល់ឲ្យច្បាស់ពីរបៀបអន្តរជាតិគេគិតThey will not cross their boundary until when they start to cross their boundary is when there's an uprising with the people ពេលប្រជាជនដែលខ្ញុំនិយាយតាំងពីដើមទីងើបឈរហើយហ៊ុនសែនគេដាក់ទ័ពប្រយុទ្ធជាមួយប្រជាជនខ្លួនឯងហ្នឹង that's when the international will look like that's when they're going to bring their troop because you are killing your own people again so let me go ahead and read to you the core value អ្វីដែល core value ហ្នឹងតម្លៃរបស់មនុស្សស្រី Why is it so dark all of a sudden អីក៏ល្ងឹតម៉េះ Nicholas can you turn on the light for me I can't see Okay so តម្លៃរបស់មនុស្សស្រីដែលគេដែលឥឡូវដែលគេ expect ថាមនុស្សស្រីហ្នឹងអាច in can help with the country ជួយពង្រឹងប្រទេសហើយនឹងពង្រឹងនៅក្នុងដូចខ្ញុំនិយាយនៅក្នុងវីដេអូមួយទៀតនោះចឹងណាមនុស្សស្រីយើងនៅអាមេរិកនេះ the Asian woman is now the second ទី2 highest income ទី1គឺប្រុសអាកាំងសប្រាក់ខែរបស់ប្រុសអាកាំងសគឺទី1ប៉ុន្តែស្រីអាស៊ីគឺទី2ក្រោមមកគឺស្រីពួកអាកាំងសអាហ្នឹងគេហៅតម្លៃប្រាក់ខែដែលនៅស្រុកអាមេរិកនេះដែលនេះ why do you think ស្រីអាស៊ីបានប្រាក់ខែច្រើនជាងស្រីរបស់អាកាំងស why do you think that because we do less complaining ពេលយើងធ្វើការយើងសមុខតែធ្វើការ you work and you follow the rules and you follow the policy and you do less complaining គឺយើងអត់សូវគេហៅល្អូច្រើនប៉ុន្តែស្រីអាកាំងស a lot of them ល្អូច្រើនមែនតើ okay so here's the core value so ឥឡូវបងប្អូនយល់ហើយពីរឿងpolitical sanction ដែលគេដាក់ទោសសេដ្ឋកិច្ចទាំងអស់ហ្នឹងបងប្អូនយល់អ្វីដែលខ្ញុំចង់ពង្យល់បងប្អូនឲ្យថាកុំដាក់សង្ឃឹមនៅលើប្រទេសគេប្រទេសអស់ហ្នឹងខ្លាំងពេកពីព្រោះប្រទេសអស់ហ្នឹងគេពួកហ្នឹងបានដាក់ទោសសេដ្ឋកិច្ចគ្រប់ប្រទេសច្រើនណាស់ដែលគេហៅ violate human right ប៉ុន្តែទោសសេដ្ឋកិច្ចអស់ហ្នឹងគឺអត់មានប្រសិទ្ធភាពទេ so understand that go take it back and think about it okay soនេះis the 10 core values for evolving women okay Holding an evolutionary perspective, she strived to live in the knowledge that creative intelligence that gave birth to the universe, okay, biological, social, and psychologicals are not personal to her, but are part and parcel of a universal development. So, មនុស្សស្រីយើងគឺត្រូវគេហៅសម្របសម្រួលតាមកលៈទេសៈរហូតជាមួយសង្គមកើតមកក៏ត្រូវតែសម្រួបជាមួយពួកសង្គមហើយ mentally okay អ្វីដែលមនុស្សស្រីយើងធ្វើបានគឺបង្កើតកូនធ្វើជាមេដាគេហើយ psychologically គឺពង្រឹងខួរក្បាល is a nurture អ្នកដែល take care okay trusting in life អានេះគឺខ្ញុំតាមពិតខ្ញុំមិនចង់និយាយពីរឿង women value ប្រហែលទេប៉ុន្តែដោយសារខ្ញុំឃើញក្មេងស្រីនៅស្រុកខ្មែរសម្រាប់ខ្លួនច្រើនណាស់ដោយសារមនុស្សប្រុសអញ្ចឹងវានិយាយរងគឺវាគឺសំណោះក្មេងអស់ហ្នឹងដែលសម្រាប់ខ្លួនដែលវាអត់មានប្រយោជន៍ទេតែយើងសម្រាប់ខ្លួនធ្វើស្អីបើពីព្រោះវាមានមនុស្សប្រុសច្រើនណាស់កុំយក
អារម្មណ៍ទៅដាក់នៅលើមនុស្សម្នាក់ដែលមិនស្រឡាញ់យើងហ៎ហើយខ្ញុំមិនមែនប្រាប់ឲ្យក្មេងៗស្រីទាំងអស់ហ្នឹងទៅដេកជាមួយប្រុសផ្សេងៗទេខ្ញុំថាឲ្យស្រឡាញ់ខ្លួនមុននឹងយើងស្រឡាញ់មនុស្សប្រុសហ្នឹងពីព្រោះបើយើងអត់ស្រឡាញ់ខ្លួនឯងទេតើមនុស្សប្រុសហ្នឹងស្រឡាញ់យើងឬមួយអត់ So okay trusting in life, taking responsibility for evolution, realizing unity with other women, being emotional, rational, standing anonymously, not wavering, relinquish sexual power, leading by example, be trustworthy, and rejecting victimhood. គឺអានេះគឺជាសិទ្ធិតែអ្វីដែលមនុស្សស្រីយើងវាយតម្លៃទាំងអស់ says EU and US have helped us more than 20 years. You can't use views of Cambodia such as okay, it's right, you're right. The EU and the US have helped Cambodia for 20 years. ប៉ុន្តែអ្វីដែលគេជួយបាន you see it already. Okay, they put the peace accord តើមានប្រសិទ្ធភាពដែរ Do you see any effect on the Peace Corps? US put sanction. US and EU បានឲ្យ aid ចំណូលទៅស្រុកខ្មែរប៉ុន្តែចំណូលដែលយើងយកពីប្រទេសទាំងអស់ហ្នឹងចូលទៅកប៉ាល់ហ៊ុនសែនទាំងអស់ Political sanction ដែលគេដាក់ទោសហ្នឹងតើមានប្រសិទ្ធភាពឬមួយអត់ហ៊ុនសែននៅតែមានអំណាចរហូត You see that? Every time ហ៊ុនសែននៅមានអំណាចរហូត So how do you help your own people? No one can help us. They can only help with money and putting political sanction. The only one who can help us is us. Us, we, the people. គឺមានតែប្រជាជនយើងមួយគត់អញ្ចឹងបានខ្ញុំចង់និយាយថាអំណាចគឺមិនមែននៅលើប្រទេសទាំងអស់ហ្នឹងទេពីព្រោះគេ they're not going to cross their boundary មានន័យថាគេមិនឆ្លងពៀនទៅប្រទេសយើងទេគឺគេមាន treaty របស់គេមានyou know they're tied by treaties so អញ្ចឹងអ្វីដែលគេអាចធ្វើបានជួយអាមេរិកយើងជួយស្រុកខ្មែរគឺមានតែដាក់ទោសសេដ្ឋកិច្ចដែលគេនិយាយថាដាក់ទោសសេដ្ឋកិច្ចទាំងអស់ហ្នឹងគឺអត់មានប្រសិទ្ធភាពទេហ៊ុនសែននៅតែមានអំណាចនៅតែមានខ្លាំងណាស់ even in this article no Iraq and Libya ចង់បញ្ចប់ដែលគេអាចផ្ដួលរលំប្រទេសទាំងអស់ហ្នឹងបានណាគឺប្រជាជនរបស់គេងើបឈរyou go do all of your track record ទៅ check ប្រទេសនីមួយៗដែលអាចកែប្រែប្រទេសគេបានទៅមកប្រទេសគ្រប់ទាំងអស់តើអ្វីដែលអាចកែប្រែនយោបាយកែប្រែអ្នកដឹកនាំគឺមានតែប្រជាជនងើបឈរប្រឆាំងពួកផ្ដាច់ការ That's it every single country ទៅមើលទាំងអស់ and the political sanction is now a new tool សម្រាប់គាត់ថាសម្រាប់គេហៅបន្លាចពួកមេទាំងអស់ដែលផ្ដាច់ការនៅស្រុកខ្មែរហ្នឹងអញ្ចឹងបាន that's the reason why ឲ្យតែណាគេក៏ដោយចុះទៅស្រុកខ្មែររួបរวมប្រជាជនណា I know that the peace accord do Hun Sen follow the peace accord អត់មានទេ you see that do he abide to the peace agreement in October 29 1991 the policy is out there អានេះដែលខ្ញុំសុំសួរថាច្បាប់ដែលយើងចេញ UN ចេញមកគេតើហ៊ុនសែនធ្វើតាមឬមួយអត់ទេ You see that អត់ទេ So that's why you need to understand ចង់ចេញច្បាប់100ទៀតក៏ដោយចង់ចេញ pass នេះក៏ដោយនៅតែហ៊ុនសែនកអើតកតមនៅតែប្រឆាំងប្រជាជននៅតែធ្វើបាបប្រជាជននឹងឯងvìព្រោះគ្មានអ្វីដែលផ្ដួលហ៊ុនសែនបានក្រៅពីប្រជាជនដែលងើបឈរប្រឆាំងវិញទេ Every country go do your research the pull up កុំថាខ្ញុំចេះតែនិយាយ the pull each and every one of the country ដែលប្រទេសគេដូរទៅជាប្រទេសសេរី each and every one of those country បើប្រជាជនមិនងើបឈរទេណាគឺមិនអាចដូរបានទេ That's it if they don't stand up there's no way the country will change so the political sanction គេដាក់ទោសធម្មតាទេគេដាក់ទោសប៉ុន្តែអ្វីដែលគេចង់ឲ្យឃើញគឺគេចង់ឲ្យឃើញប្រជាជនហ្នឹងសាមគ្គីគ្នាបំបាក់ហ៊ុនសែន James Sok is helping Hun Sen I don't know about James Sok I don't want to talk about James Sok I don't want to talk about anybody ខ្ញុំលែងចង់និយាយពីអ្នកណាគេផ្សេងហើយគេចង់ធ្វើអីធ្វើទៅ it's all their problem I'm just going to focus on teaching ប្រជាជនយើងពីព្រោះit's not helpingពេលណាយើងទៅមើលវីដេអូអ្នកហ្នឹងហើយយើងពិភាក្សាពីអ្នកហ្នឹងយើងនិយាយពីអ្នកហ្នឹងអាក្រក់គឺខ្ញុំ
ពីព្រោះយើងសិតតែមានទស្សនៈភាពខុសៗគ្នាទាំងអស់អញ្ចឹងខ្ញុំអត់ចង់និយាយពីអ្នកណាគេទៀតទេទោះបីជាលោកអ៊ំសំរងស៊ីក៏ដោយពីព្រោះគាត់មានរបៀបរបស់គាត់ដែលគាត់ចង់ដឹកនាំប្រជាជនលោកអ៊ំកឹមសុខាលោកនាងកឹមmonovithya they all have their own method different ways អញ្ចឹងយើងឈប់ថាអ្នកនេះណានោះ it's not I don't want to do that anymore it's not helping my people អ្វីដែលខ្ញុំចង់ពង្រឹងគឺ positive reinforcement គឺមានន័យថាយើងបង្ហាត់ប្រជាជនយើងឲ្យរួបរមឲ្យជួយគ្នាទៅវិញទៅមក because that's the only way to help our people right now our goal is to tell the people that the only power អំណាចដែលខ្លាំងជាងគេគឺគ្មានអំណាចអីក្រៅពីអំណាចប្រជាជនទេ you have to understand that I have already pulled every document and article ដូចខ្ញុំនិយាយពី election ចឹងពេលការបោះឆ្នោតដែលខ្ញុំyou know these are all countries that get the structure គ្រប់ប្រទេសទាំងអស់បើថា political sanction worker បើថាមានប្រសិទ្ធភាពមែនណាអញ្ចឹងមិនមែនប្រទេសអស់ហ្នឹងចង់បញ្ចប់គឺប្រជាជនទេដែលងើបឈរបះបោដែលកំទេចរដ្ឋាភិបាលទាំងអស់ហ្នឹង it's you have there's no other method there's no other power besides the power of the people this is what I want to do is unite all the people ទោះបីជាគ្នាមានទស្សនៈភាពខុសគ្នាក៏ដោយតែគោលការណ៍យើងគឺផ្ដួលរលំរដ្ឋាភិបាលរបស់ហ៊ុនសែនផ្ដួលរលំ the web សំណាញ់របស់ហ៊ុនសែនអូខេហើយបើអ្នកណាគេថាអូសួរខ្ញុំថានាងមិនខ្លាចទេខ្លាចហ៊ុនសែនមកសម្លាប់បើថាខ្ញុំខ្លាចខ្ញុំមិនមែនបញ្ចេញវីដេអូទេ I want to unite the people I want them to understand ថាការខ្លាចនឹងហើយគឺជាប្រដាប់អាវុធដែលហ៊ុនសែនប្រើសម្រាប់គ្រប់គ្រងប្រជាជនយើងបើយើងមិនហ៊ានបញ្ចេញសលេងដូច for example នៅស្រុកខ្មែរអូខេពេលអ្នកណាគេហៅអ្នកធំអីបន្តិចហ្នឹងណាធ្វើបាបប្រជាជនធ្វើបាបអ្នកក្រហើយយើងឃើញផ្ទាល់ភ្នែកតែយើងខ្លាចព្រោះគេមានអំណាចយើងអត់ហ៊ានតែប្រឆាំងគេ you allow that មេអំណាចហ្នឹងមេហ្នឹងរត់តែមានអំណាចតែខ្លាំងឡើងថែមទៀត you have to point him out ចំអល់អ្នកហ្នឹងថាអ្នកឯងធ្វើជាអ្នកដឹកនាំគេអ្នកឯងធ្វើជាអ្នកមេគេប៉ុន្តែអ្នកឯងធ្វើ you abuse your power hold them accountable for what their action is that's how you need to teach our people they need to start speaking up they need to start speaking against រដ្ឋាភិបាលរបស់ហ៊ុនសែនបើបងប្អូនយើងនៅស្រុកខ្មែរនៅតែអត់ហ៊ាននិយាយពីអាពួកដែលធ្វើពុករលួយពួកដែលធ្វើបាបប្រជាជនហើយយើងនៅតែខ្លាចទៀតណាគឺយើងមិនអាចជួយប្រទេសយើងបានទេអ្វីដែលពួកអន្តរជាតិនេះគេធ្វើគេមានតែដាក់ទោសសេដ្ឋកិច្ចតែប៉ុណ្្នឹងឯងប៉ុន្តែដាក់ទោសសេដ្ឋកិច្ចហ្នឹង every article គេនិយាយគឺថាអត់មានប្រសិទ្ធភាពទេតើយើងចង់រងចាំ13ឆ្នាំដូចអ៊ីរ៉ាគីអ៊ីរ៉ាក់រមមតែកែប្រែបានខ្ញុំអត់មានពេល13ឆ្នាំទៀតទេខ្ញុំចង់ពង្យល់បងប្អូនយើងឲ្យយល់ឲ្យច្បាស់30ឆ្នាំហើយដែលហ៊ុនសែនកាន់កាប់ស្រុកខ្មែរតែអត់មានផ្លាស់ប្ដូរឥឡូវនេះអ្វីដែលយើងត្រូវព្រួយគឺចិនចូលមកច្រើនណាស់ចង់បញ្ចប់ប្រទេសយើងនឹងកើតទៅជាប្រទេសចិនហើយតែបងប្អូនហ៊ុនសែននឹង he's gonna fully rely on Chen he's gonna really rely on Chen because it's not just when the US and EU put economic sanction will be effective the garment factories and mostly it's gonna affect the garment people netធ្វើការប៉ុន្តែ you have to understand Hun Sen's gonna bring more cash flow. He's gonna bring more Chinese in Cambodia. His backbone right now is China and Vietnam. And you're gonna have more and more people from Vietnam and China flocking into Cambodia. That's his backbone right now. He doesn't care what the US do. He doesn't care what the EU do. He has a really reliable backbone right now. And right now, Russia and China is aiming to work together. So think about that. This is all a political game. You have to understand the way the international think. It's going to affect the garment people, the people who took out Rongcha. But that's the reason why Rongcha when they're affected by those political economic sanctions, they're gonna be like ptu. But ប៉ុន្តែពួកនឹងផ្ទុះខ្លាំងប៉ុណ្ណា
ខ្លាំងរហូតដែលអាចផ្ដួលរលំហ៊ុនសែនបានឬមួយផ្ទុះនៅតែខ្លាចអំណាចរបស់ហ៊ុនសែនសុខចិត្តធ្វើខ្ញុំរបស់ចិន That is the question. Every political sanction that they put is to have to increase the people to uprise. Okay, បង្កើតអ្វីដែលឲ្យប្រជាជនងើបឈរប៉ុន្តែសំណួរដែលខ្ញុំសួរថាពេលយើងដាក់ political sanction ហ្នឹងហើយតើប្រជាជនយើងនឹងងើបឈរឬមួយអត់តើឬមួយប្រជាជនយើងនឹងរំលោភតាមពួកចិនសុខចិត្តធ្វើតាមចិនទាំងអស់ because right now អ្វីដែលខ្ញុំ search majority of our Khmer is practicing how to speak, read and write in Chinese so they can work with the Chinese people who is flocking into Cambodia គេអត់រៀនអង់គ្លេសឥឡូវគេចាប់ផ្ដើមរៀនអក្សរចិនទៅសេអក្សរចិនពីព្រោះពួកចិនចូលមកច្រើនណាស់អញ្ចឹងហ៊ុនសែនគឺគេធ្វើសេដ្ឋកិច្ចជាមួយចិនហើយហើយនឹងយួន You see that? So you have to understand these are all political games and agendas. How do we strengthen our country? There's no way to topple Hun Sen without the people. It's the people. Democrat, just only people can change theirs. Yep, exactly. No other countries. See, every American that I spoke with here in America, they all understand the concept. Almost every single white people, they said it. There's nobody who can help your country. No nation that can help your country. No sanction that can help your country. But you, the people. But you yourself, your people is the only one who can help your country. If they don't understand that, there's nothing else I can say. So that is the reason why they killed Dr. Khem because he understands that concept really well. គាត់យល់ន័យនឹងខ្លាំងណាស់បានគេសម្រាប់គាត់នឹងពីព្រោះពេលគាត់ចោះទៅពង្រឹងប្រជាជននៅស្រុកខ្មែរហ្នឹងគាត់ខ្លាចពួកនឹងខ្លាចថាពេលប្រជាជនយល់ហើយ they're going to arise and they're going to topple the government and he know សេដ្ឋកិច្ច sanction ហ្នឹងគឺអត់មានប្រសិទ្ធភាពទេបើបងប្អូនស្ដាប់លោកកំលីគាត់និយាយឃើញហ៎ he understand គាត់យល់ន័យខ្លាំងណាស់បាទគាត់នេះហ្នឹង so I don't know how else to explain this but you know so don't put too much hope កុំដាក់សង្ឃឹមនៅលើពួកអន្តរជាតិ sanction ច្រើនពេកពីព្រោះខ្ញុំនឹងរងចាំមើលទេថាប្រសិទ្ធភាព sanction ដែល EU ដាក់ហ្នឹងហើយនឹងអាមេរិកដាក់ហ្នឹងអាមេរិកអ្នកដំបងដាក់គេបង្ហើយតើមានប្រសិទ្ធភាពយ៉ាងណាដំបងដែលអាមេរិកដាក់ឃើញទេចុងបញ្ចប់ក្រុមហ៊ុនសែនងើបឈរក្តាំងក្តាំងមកនិយាយថាគេនឹងបង្កាសសង្គ្រាមជាមួយអាមេរិក You see that and then it push ហ៊ុនសែនរហូតដល់ជំរុញហ៊ុនសែនទៅខ្លាំងឡើងទៀតទៅពួកចិនទៅរកជំនួយពីចិន I don't know what else to say I don't know you know If you don't understand that no one can help our country អត់មានអ្នកណាគេអាចជួយប្រទេសយើងបានក្រៅពីប្រជាជនយើង Okay បើយើងមិនយល់ពាក្យនឹងន័យនឹងទៀតហើយយើងដាក់សង្ឃឹមនៅលើប្រទេសគេផ្សេងទៀតគឺគ្មានអ្នកណាគេជួយយើងបានទេឥឡូវដែលយើងត្រូវធ្វើគឺរួបរមប្រជាជនខ្មែរទាំងអស់គ្នាឈប់ឲ្យចោទគ្នាទៅវិញទៅមកឈប់ឲ្យនិយាយពីគ្នាទៅវិញទៅមកយើងនិយាយពីគោលដៅថាយើងជួយស្រុកខ្មែរយ៉ាងម៉េចពីគោលដៅ and គោលដៅ only Understand that, okay? So, thank you for watching my video. អរគុណច្រើនដែលបានមើលវីដេអូខ្ញុំខ្ញុំដឹងថាបងប្អូននៅស្រុកខ្មែរគឺគាត់ខ្លះអត់សូវយល់ទេពីព្រោះខ្ញុំនិយាយអង់គ្លេសផងលាយខ្មែរផងប៉ុន្តែខ្ញុំសុំទោសព្រោះហើយបើខ្ញុំនិយាយពាក្យអីខុសនៅខ្មែរក៏ខ្ញុំសុំទោស because ពាក្យខ្មែរខ្លះខ្ញុំI'm not fluent with ខ្មែរ so ខ្ញុំមិនមែនគេហៅចេះខ្មែរ 100%ទេខ្ញុំជាក្មេងម្នាក់ដែលធំនៅស្រុកអាមេរិកនេះ so all I understand I mean I can only you know I can explain everything thoroughly in English but when it comes to Khmer I am doing my you know I'm doing my best to explain in Khmer and I hope that បងប្អូននៅស្រុកខ្មែរនឹងយល់អ្វីដែលខ្ញុំនិយាយ so thank you very much you guys have a wonderful weekend have a great day